សួស្តីអ្នកទាំងអស់គ្នាវិលជួបជាមួយខ្ញុំបាទម្ដងទៀតហើយថ្ងៃនេះផងដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅជួបជាមួយនឹងអត្ថបទដែលកសាងទំនុកចិត្តកសាងនូវភាពជឿជាក់ទៅលើខ្លួនឯងហើយយើងត្រូវគិតថាអ្វីដែលកន្លងហួសគឺវាហួសទៅហើយយើងអាចកែប្រែបានទៀតទេអញ្ចឹងអ្វីដែលសំខាន់គឺយើងរស់នៅជាមួយបច្ចុប្បន្ននិងប្រឹងប្រែងដើម្បីថ្ងៃអនាគតរបស់យើងអញ្ចឹងហើយសូមទៅទស្សនានៅអត្ថបទនឹងទាំងអស់គ្នាសូមអរគុណនៅក្នុងបរិបទជីវិតលះដសានអមផុតនោះគឺការភ័យខ្លាចមិនហ៊ានចាប់ផ្ដើមមិនមានពេលវេលាល្អប្រសើរដើម្បីចាប់ផ្ដើមធ្វើសកម្មភាពវិជ្ជមានជាងឥឡូវនេះនោះទេអ្នកបានសិក្សាស្វែងយល់ហើយអ្នកគួរតែមានទំនុកចិត្តទៅលើការរៀបចំរបស់ខ្លួនអ្នកមិនគួរអនុញ្ញាតឲ្យខ្លួននួនអ្នកទៅជាមនុស្សខ្ជិលដោយសារតែសង្ស័យឡើយអ្នកត្រូវតែដឹងថាពេលវេលាមកដល់ពេលណាដែលអ្នកបានធ្វើប្រសិនបើអ្នកស្ទាក់ស្ទើរយូរពេកការសង្ស័យនឹងធ្វើឲ្យអ្នកកាន់តែមានការភ័យខ្លាចឡើងប្រកាសណាស់ថាអ្នកអាចនឹងជំពប់ជើងដួលប្រកាសណាស់ថាអ្នកអាចនឹងត្រូវគេបដិសេធប្រកាសណាស់ថាអ្នកអាចនឹងបរាជ័យតែនេះគឺជាជីវិតជីវិតអ្នកឈ្នះបានមកពីការទទួលការព្យាយាមរបស់ពួកគេប្រហែលជាត្រូវកែសម្រួលនៅពេលដែលអនុវត្តហើយថែមទាំងត្រូវចាប់ផ្ដើមម្ដងហើយម្ដងទៀតក៏ថាបានដែរភាពខុសគ្នារវាងមនុស្សដែលជោគជ័យនិងអ្នកដទៃទៀតគឺមិនមែនថាតើអ្នកបានធ្វើកំហុសឬខកខាននៅក្នុងពេលវេលាម្ដងអសន្ននោះទេប៉ុន្តែវាគឺជារបៀបដែលអ្នកឆ្លើយតបមនុស្សជាច្រើនស្វែងយល់ការធានាលទ្ធផលជាមុនទើបខ្លួនហ៊ានធ្វើសកម្មភាពប៉ុន្តែការស្វែងយល់ការស្វែងរកនៅការធានាពួកគេក៏តែងតែប្រើប្រាស់នៅការប្រុងប្រយ័ត្នជាលេសដ៏អន់បំផុតសម្រាប់ធ្វើឲ្យខ្លួនអសកម្មឬមួយខុសទំនេរអ្នកត្រូវដឹងថាមនុស្សដែលស្រឡាញ់អ្នកខ្លាំងបំផុតអាចជាមនុស្សប្រាប់ការប្រមានដដែលដល់អ្នកមិនអោយប្រថុយតែគួរតែចាំថាមនុស្សដែលជួយអ្នកឲ្យរឹងមាំនិងចេះជំនាញច្រើនគឺជាមនុស្សដែលតែងតែជំរុញឲ្យអ្នកធ្វើម្ដងហើយម្ដងទៀតទេតាសូមអរគុណចំពោះការទស្សនាការស្ដាប់របស់អ្នកទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនៅក្នុងអត្ថបទនោះផងដែរហើយបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអាចខមមិននៅខាងក្រោមឬមកមានពាក្យអីរីគុណក៏អាចខមមិននៅខាងក្រោមនោះដែរហើយអ្នកទាំងអស់គ្នាសូមជួយ Subscribe នៅ Channel ខ្ញុំផងសូមអរគុណ